សូមជូនរឿងភ្លើងវាសនាភាគទី4ស្រដីចំកំឡោអតិកាបោះចំហ៊ានដែលចេញទៅវិញយ៉ាងលឿនដែលមិនចង់ស្នាប់សំដីចំអាសៀនរបស់ពួកក្មេងពេលនេះទេពេលដែលបានត្រូវដោះលែងឲ្យមានសេរីភាពវិញនោះពួកគេដែលចេញមកខាងក្រៅសឹងតែមិនទាន់រថយន្តលេខសេស507យ៉ាងថ្មីសន្លាងមកចតចាំពួកវារួចជាស្រេចដោយនាំកូនប្រុសលោកអកញាឈ្មោះមកកាន់វិមានដាធំស្កំស្កៃដែលស្ថិតនៅបណ្ដំវិមានឯករាជ្យគ្រាន់តែចោះពីលើរថយន្តមិនទាន់ស្រួលបួលផងសំឡេងបរោះម្នាក់មានវ័យប្រមាណជា50ប្លាយឆ្នាំលន់ឡើងរំពងសំមុខហើយណាកូនប្រុសឯងត្រូវដឹងថាអធិការមកថ្មីនេះមិនមែនជាមនុស្សធម្មតានោះទេមុននឹងធ្វើអ្វីមួយត្រូវតែចេះគិតគូរឲ្យបានត្រឹមត្រូវសិនបើមិនអញ្ចឹងទេប្រកាសជាមានរឿងរ៉ាវធំមិនខានអាតួទាំងក្អីមកអង្គុយទល់មុខនឹងឪពុកទាំងស្រដីឡើងលោកប៉ាតាមពិនអធិការដែលមកថ្មីនោះក៏វាមិនខុសពីអធិការមុនដែររឿងអីដែលថាគេមិនត្រូវការលុយនោះតែនៅនឹងមុខគេធ្វើរឹកជាក្អែងខាងបែបនេះតែនៅកំឡោះរូបស្រស់សង្ហាបែបនេះស្រីចោមស្រឡាញ់គ្រប់ទិសទីរឿងអីដែលថាមិនត្រូវការលុយយកទៅចាយជាមួយនឹងពួកញាងញាងទៅនោះឲ្យតែមានលុយយើងមិនខ្លាចអំណាចរបស់ពួកគេទេលោកប៉ាអើយក៏និយាយបែបនេះចេះតែបានហើយតាមពិនមនុស្សដូចជាអធិការវណ្ណៈនេះគេមិនត្រូវការលុយទេអូបើមិនចេះចាយលុយមានតែមនុស្សនោះលែងដកដង្ហើមហើយលោកប៉ាមនុស្សដូចជាអធិការវណ្ណៈនេះមានរូបស្រស់ស្អាតយ៉ាងនេះរឿងអីដែលថាមិនត្រូវការលុយនោះកូនពិតជាមិនជឿទេតែទោះបីយ៉ាងណាកូនត្រូវរក្សាភាពថ្លៃថ្នូរផងដើម្បីកុំឲ្យគេដឹងថាយើងជាអ្នករកស៊ីខុសច្បាប់នោះគេថាលក្ខការខ្ពស់រស់បានយូរណាស់កូនប្រុសថ្ងៃអាទិត្យនេះតំណែងចេញមកដល់កំពង់សោមទៀតហើយកូនត្រូវការពីឲ្យបានល្អផងព្រោះវាមានទាំងតំណែងត្រូវច្បាប់និងខុសច្បាប់ណាស់កូនធ្វើយ៉ាងណាកុំឲ្យមានការឆ្លោះឆ្លួយឬដែរទេអូរឿងបែបនេះសូមលោកប៉ាកំប្រួយអីដោយលោកប៉ាស្គាល់ស្នាដៃអាតួរួចមកហើយធ្វើការម្ដងម្ដងមិនដែលមានការខូចខាតទេតែកូនត្រូវការសុបាយខ្លះហើយចុះប៉ាមានដែលខាន់ខាំងកូនណាបើអញ្ចឹងមែនកូនអរគុណលោកប៉ាណាស់និយាយចប់ថាវរិទ្ធដែលចូលទៅក្នុងបន្ទប់របស់គេចាក់បាត់ភ្លេងស្នាប់ឡើងខ្ទរពេញផ្ទះទាំងលើកដៃពត់ពែនរាំទៅតាមចង្វាក់ញាក់ញ័រតែម្នាក់ឯងហាក់ដូចជាមិនខ្វល់ពីរឿងអ្វីទាំងអស់ព្រមជាមួយគ្នានោះដែរយុវកំឡោះម្នាក់ដែលចូលមកមានរាងសជ្រះស្អាតជាងអាតួទាំងលើដៃទះស្មាគេតៃតៃរិតឲ្យល្មមល្មមទៅបានទេគួរតែដឹងថាពេលនេះបងកំពុងតែរៀនផងបើចង់ស្ដាប់ចង់រាំកុំឲ្យវាខ្លាំងពេកកុំធ្វើជ្រុលពេកណាអូនថៃរិតកំពុងតែរាំញាក់ទៅត្រឹមដើមមកបាត់សំឡេងឈលទល់មុខរួចនិយាយឡើងថាបងរដ្ឋាឯងឈប់រៀនចេញធ្វើការទៅហើយតើនៅរៀនស្អីទៀតដែរតើដែលថារំខានដល់ការសិក្សារបស់បងឯងនោះបងចេញធ្វើការមែនតែបងត្រូវខំរៀនបន្តយកបណ្ឌិតទៀតមិនមែនដូចអូនឯងដែលមានអាយុតិចជាងបងតែមួយឆ្នាំសោះគួរតែចេះគិតគូរខ្លះផងតើយើងមានឈាមជ័រតែមួយទេអូនមិនត្រូវធ្វើឲ្យវាហួសហេតុពេកទេគិតទៅបងរដ្ឋាប្រសពនិយាយណាស់ណាព្រះបងជាមេធាវីស្រាប់ទៅហើយតែរឿងរំរែកនេះខ្ញុំសប្បាយនៅផ្ទះមានរំខានដល់គេឯងណាបងប្រុសតែការដែលអូនចាក់ចម្រៀងខ្លាំងៗបែបនេះ
វានាំឲ្យរំខានទៅដល់អ្នកជិតខាងនេះជាសជីវធម៌ប្រៀបបាននឹងច្បាប់ដែលអូនត្រូវតែចេះគោរពមិនចាំបាច់បដៅទេអូការពិតបងរៀនច្បាប់ចេះពេកទៅមកប្រដៅពីរឿងការងារច្បាប់មែនទេនេះឬដែលហៅថាភាពយុត្តិធម៌នោះពេលដែលលឺសម្ដីដូចជាគ្មានការចេះដឹងបែបនេះរដ្ឋានាយកទៅវិញទៅមកម៉ៅថាវរិទ្ធឯងត្រូវដឹងថាអំពើដែលអូនធ្វើសពថ្ងៃនេះសិតតែផ្ទុយនឹងច្បាប់ណាបងនិយាយថាម៉េចការដើរលេងចូលបាររំរែកនេះវាជាការខុសច្បាប់មែនទេរឿងអីដែលថាវាមិនល្អនោះតើវាពិតជាល្អណាស់ចំពោះមនុស្សដែលចេះរក្សាកិត្តិយសរបស់ខ្លួនតែចំពោះមនុស្សដែលមានលុយដូចជាឯងនេះវិញវាជាទង្វើមួយមិនសមជាមនុស្សថ្លៃថ្នូរសោះចូលបាររំរែកវាយគ្នាពេញបារតើវាល្អមើលណាស់មែនទេប៉ូលីសចាប់ឃុំតុកតើកិត្តិយសរបស់បងនិងប៉ាដែលជាអ្នកច្បាប់មួយរូបពិតជាអាប់អោនដោយសារឯងជាមិនខានថាវរិទ្ធទាញបារីមួយដើមមួយជក់បងហើយផ្សែងត្រលំហើយហូតមួយដើមទៀតហើយទៅឲ្យបងប្រុសតែកំឡោះយើងគេក្រវីក្បាលជាប់ទាំងស្រដីឡើងបងមិនចេះជក់ទេអូសំទោសដែលខ្ញុំភ្លេចទៅថាបងមិនចេះជក់បារីនោះនាយចាំគេដើរទៅប្រាស់គេលើពូទាំងស្បែកជើងមិនខ្ចីដោះចាញ់ព្រមទាំងពូឡើងគិតទៅបងប្រុសរបស់ខ្ញុំពូកែវោហានណាណោះព្រោះតែអញ្ចឹងហើយបានជាគេឲ្យធ្វើអ្នកច្បាប់តែប្អូនជឿថាបងមិនអាចកាត់ទោសចំពោះប្អូនឯងនោះមែនទេបងអាចជួយអញបានក្នុងនាមជាបងប្រុសដរាបណាឯងមិនធ្វើអ្វីឲ្យខុសពីច្បាប់រដ្ឋតែបើធ្វើខុសវិញទោះបីជាអ្វីក៏ដោយក៏បងមិនអាចលើកលែងទោសឲ្យបានដែរចាំបបាប្រព្រឹត្តខុសវិញនោះរដ្ឋាភិបាលផ្នែកក្រឡោតសម្លឹងមើលមុខប្អូនប្រុសប្រុសមិនដឹងជានិយាយថាយ៉ាងម៉េចព្រមជាមួយនោះសម្លេងរបស់លោកសុធនបានមិនលើឡើងរដ្ឋឯងមិនត្រូវនិយាយអ្វីផ្ដេសផ្ដាសជាមួយនឹងកូនរដ្ឋាទេណាព្រោះគេជាអ្នកត្រឹមត្រូវកាន់ច្បាប់មិនមែនមិនដឹងអីដូចជាឯងទេថាវរិទ្ធសាយការកាយឲ្យនិយាយឡើងកូនគ្រាន់តែចង់ដឹងចិត្តបងប្រុសទេតាលោកប៉ាលោកអុកញ៉ាសាយសម្លឹងមើលមុខថាវរិទ្ធរួចហើយដើរមកជិតរដ្ឋាទាំងស្ដីឡើងរដ្ឋាកូនប្រុសរបស់ប៉ាគេមិនត្រូវការសบายដូចជាឯងនោះទេប៉ុន្តែគេហ៊ានលះបង់អ្វីៗគ្រប់បែបយ៉ាងណាបើសិនណាជាអ្នកមានគុណរបស់គេខុសនោះឯងត្រូវយល់ចិត្តរបស់បងប្រុសកូនផងតើឮដូច្នោះរដ្ឋាបែរមកមើលមុខឪពុកលោកប៉ាអឺប៉ាយល់ហើយឯងប្រកាសជាមិនហ៊ានសម្រាប់ប៉ាទេគឺប៉ាយល់ចិត្តរបស់កូនច្បាស់ណាស់តែទោះបីជាយ៉ាងណាក៏ដោយក៏ប៉ាមិនអោយឯងខ្វល់ពីរឿងមុខចំនួនរកស៊ីរបស់ប៉ាដែរក៏ប៉ុន្តែបានហើយប៉ាដឹងចិត្តរបស់កូនណាទោះបីជាយ៉ាងណាក៏កូនមិនអាចលើកដៃសម្រាប់ប៉ាដែរព្រោះប៉ាខំបណ្ដោះបណ្ដាលកូនឲ្យរៀនខាងច្បាប់នេះដើម្បីរកភាពយុត្តិធម៌ដែរណាកូនរដ្ឋាភិបាលនិយាយអ្វីទាំងអស់អ្នកមើលមុខឪពុកបន្តិចទើបដើរចេញពីបន្ទប់ប្អូនប្រុសត្រឡប់ទៅកាន់បន្ទប់របស់គេវិញលោកប្រុសមើលមុខថាវរិទ្ធបន្តិចក៏សន្និដ្ឋានឡើងរិទ្ធឯងមិនត្រូវនិយាយអ្វីផ្ដេសផ្ដាសនោះទេជាពិសេសគឺរឿងការងាររបស់យើងមិនត្រូវឲ្យបងប្រុសកូនដឹងទេណាកូនយល់ជាងប៉ាទៅទៀតព្រោះបងរដ្ឋាគាត់ស្អប់ខ្ពើមអំពើទុច្ចរិតណាតែបើថ្ងៃណាមួយគាត់បានដឹងថាប៉ារកស៊ីខុសច្បាប់វិញនោះកូនដូចជាទោះបីជាយ៉ាងណាក៏វាមិនលោកណៃសម្រាប់ប៉ាដែរព្រោះតែរឿងនេះហើយដែលប៉ាឲ្យគេចូលរៀនខាងច្បាប់ដើម្បីការពារមុខរបររបស់យើងនោះឯងកូនឯងកំសើនយាយ
ប្រភ្លេចប្រភ្លោយពេកវាបានណាស់ទៅហើយសរដីចប់លោកប្រុសដែលចេញទៅក្រៅវិញដោយទុកឲ្យអាតួនៅញាក់មុខតាមពីក្រោយទាំងសរដីតែមិនអីទេលោកប៉ាចាំមើលថ្ងៃណាមួយពិតជាភ្លឺផ្នែកមិនខានដោយសារតែកូនប្រុសប្រកាន់ច្បាប់នេះគឺលោកប៉ាពិតជាបានចូលគុកដោយសារតែរូបគេហើយបើមិនគម្រាមខ្លះមិនបានទេពួកអ្នកច្បាប់ត្រឹមត្រូវបែបនេះអាតួញញឹមតែម្នាក់ឯងដោយមិនបានគិតថាអំពើដែលគេធ្វើនេះវាត្រឹមត្រូវនោះឡើយម៉ោងប្រហែលជា11ព្រឹកទៅហើយលោកអតិកាវណ្ណៈដែលចេញពីកន្លែងធ្វើការទាំងទឹកមុខមិនសូវស្រស់សោះលោកប្រុសបើកឡានយឺតៗមកដល់កាច់ជ្រុងអាគារ42ជាន់ស្រាប់តែជួបវគ្គនឹងគ្រោះថ្នាក់ចរាចរណ៍មួយដែលមានមនុស្សកំពុងតែចោលមើលមើលយ៉ាងច្រើនកកកលទៅលើគ្រោះថ្នាក់នេះកំឡោះស្រស់សង្ហាបញ្ឈប់យានទំនើបរបស់គេដើរវែកអ្នកដំណើរទៅនោះចូលទៅមើលជនរងគ្រោះទាំងស្រដីឡើងតើវាមានរឿងអីដែរណាលោកពូបាទមានឡានមួយបើកមកបុកកង់ហើយអ្នករងគ្រោះសន្លប់មិនទាន់ដឹងខ្លួនទេបាទតើនរណាជាម្ចាស់ឡានដែរតើពូមានដឹងដែរទេបរោះចំណាស់លើកដៃចង្អុលទៅជន់ម្នាក់ដែលកំពុងតែពិនិត្យមើលអ្នករងគ្រោះដែរគឺជាគាត់នោះឯងលោកប្រុសក្រន្តាក្រឡេកឃើញជន់នោះភ្លាមលោកអតិកាភ្ញាក់ព្រឺនលាន់មាត់តិចតិចអាថាវរិទ្ធិតាបាទមិនអីទេលោកអតិការឿងរ៉ាវប៉ុណ្ណេះខ្ញុំនឹងអាចដោះស្រាយបានទោះបីជាព្យាបាលអស់ប្រមាណក៏ដោយខ្ញុំជាអ្នកចេញទាំងអស់បានតែនាងមិនមែនរបួសស្រាលទេណាថាវរិទ្ធនាងមិនទាន់ដឹងខ្លួននៅឡើយទេបាទលោកអតិកាតំណីដែរទេខ្ញុំសូមពឹងជួយនាំនាងទៅកាន់មន្ទីរពេទ្យបន្តិចផងតាមការប៉ិននារីរងគ្រោះនោះគ្មានអ្នកណាក្រៅពីវិណាឡាយពេលដែលនាងចេញពីសាលារៀនត្រូវប៉ះជាមួយនឹងឡានអាតួតែម្ដងតែដោយសារហាក់ដូចជាមាននិស្ស័យនិងមាននាវីយើងកំឡោះអធិការចាប់3ស្រីយកទៅដាក់ក្នុងរថយន្តយ៉ាងលឿនថាវរិទ្ធហូតលុយចំនួន2000ដុល្លារឲ្យទៅកំឡោះយើងរួចចុះឯងមិនទៅជាមួយទេទេសំលោះអធិការជួយចាត់ចែងផងចុះព្រោះខ្ញុំមានការជាបន្ទាន់ណាស់សូមជួយផងតាបើមានការខ្វះខាតសូមលោកមេត្តាទូរស័ព្ទទៅប្រាប់ខ្ញុំផងវណ្ណៈសិនផ្នែកនឹងរឹកពីមើលងាយអ្នកក្ររបស់អាតួណាតែដើម្បីជីវិតនារីរងគ្រោះគេសុខចិត្តនៅស្ងៀមបើឡានដឹកនាងយកមកកាន់មន្ទីរពេទ្យកាលម៉ែតជាបន្ទាន់ក្រោយពីការយកចិត្តទុកដាក់ព្យាបាលរបស់គ្រូពេទ្យរួចមកស្រស់ស្រីនាងក៏បានដឹងខ្លួនវិញទាំងប្រឹងស្ទុះងើបតែត្រូវកម្ដាប់ដៃមួយសង្កត់ឲ្យនាងគេងទៅវិញសម្រាប់សន្តានាងនាងមិនទៅមានកម្លាំងស្រួលបុលវិញទេវិណាសម្លឹងយ៉ាងមុតទៅរវណ្ណៈប៉ុន្តែនាងត្រូវដាក់ភ្នែកចុះវិញព្រោះចាញ់នឹងអតិពលនៃកែវភ្នែករបស់កំឡោះដែលមានមន្តស្នេហ៍ម្នាក់នេះធីតាបង្ហាបបោមាត់ដោយស្រទន់សំទោសលោកតាមុននេះមានឡានទំនើបខ្មៅមួយបើកមកគៀខ្ញុំមែនទេចាស់បានត្រូវហើយតែម្ចាស់ឡានគេមិនបានមកទេព្រោះជាប់មានការរវល់ហើយពឹងឲ្យខ្ញុំជួលអ្នកនាងមកជំនួសវិញគេចំិតរបស់លោកមែនទេបាទមិនមែនទេនាងក្រមុំបិទភ្នែកហាក់កំពុងពិចារណាពីបញ្ហាដែលកើតមានឡើងនាពេលកន្លងមកនេះគិតទៅខ្ញុំមិននឹកស្មានថាមានគ្រោះថ្នាក់ដោយអចេតនាបែបនេះសោះខ្ញុំជាកង់តិចតិចទេហើយអែបនឹងចិញ្ចឹមថ្នល់ទៀតហើយរឿងអីដែលឡាននោះបើមកគៀខ្ញុំទៅវិញតើប៉ាម៉ាក់ខ្ញុំដែលនៅផ្ទះក៏មានការបារម្ភយ៉ាងណាដែរ
ព្រោះមិនទាន់មានដំណឹងទៅដល់ពួកគាត់សោះសូមអ្នកកុំបារម្ភអីរឿងគ្រោះថ្នាក់យើងមើលវាមិនឃើញទេវាសិតតែកើតឡើងដោយការចៃដន្យទាំងអស់បើជីវិតខ្ញុំស្លាប់ក៏ជាការចៃដន្យដែរមែនទេលោកឬសូសំណួររបស់នាងសួរត្រឡប់មកវិញយ៉ាងដូចនេះកំឡោះយើងរាំងភ្ញាក់ព្រឺដោយក្នុងចិត្តគិតថាស្រស់ស្រីនេះពិតជាមានរឹកពៀននឹងចរិយាឆ្លាតវាងវៃណាស់តែនេះជាព្រមលិខិតដែលគូសវាមកទេព្រោះមនុស្សដែលកើតមកលើផែនដីនេះហើយត្រូវតែជាមនុស្សពីសេចក្តីស្លាប់ដូចតែគ្នាទេគ្រាន់តែមុននឹងក្រោយប៉ុណ្ណោះនិយាយអញ្ចឹងតាមផ្ទះនាងនៅដល់ទីណាដែរចាំខ្ញុំទូរស័ព្ទទៅប្រាប់ប៉ាម៉ាក់របស់នាងឲ្យគាត់បានដឹងផងធីណាសែនរំភើបនឹងភាពស្មោះត្រង់ចេះជួយគ្នាទៅវិញទៅមកបែបនេះណាស់នាងនិយាយប្រាប់លេខទូរស័ព្ទឲ្យគេបានដឹងជាបន្ទាន់នារីធ្វើមុខញឹមញឹមទាំងស្រដីតបទៅវិញមិនយូរប្រហែលទេប៉ាម៉ាក់របស់នាងពិតជាមិនដល់មន្ទីរពេទ្យនេះជាមិនខានស្រស់ស្រីសានត្រីអនណាស់នាងគិតថាអធិការម្នាក់នេះពិតជាមានគំនិតល្អមែនមិនបានកន្លះម៉ោងផងឪពុកម្ដាយរបស់វីណាក៏បានមកដល់បន្ទប់របស់កូនស្រីវីណាកូនតើកូនយ៉ាងម៉េចទៅហើយចាស់កូនម្ដាយទៅលោកប៉ាម៉ាក់លោកអធិការបាននិយាយជម្រាបប៉ាម៉ាក់អស់ហើយមែនទេពិតមែនហើយកូនស្រីបើកុំតែបានលោកអធិការម្លេះប៉ានឹងម៉ាក់មិនបានដឹងរឿងរ៉ាវរបស់កូនបែបនេះទេក្រោយពេលដែលបានពិនិត្យឬរាល់អស់ហើយវីណាត្រូវបានគ្រូពេទ្យអនុញ្ញាតឲ្យវិលត្រឡប់មកផ្ទះវិញព្រមជាមួយនឹងវីរៈដែលចូលមកសួរសុខទុក្ខរបស់នាងដែរវីណាបានរៀបរាប់ពីលក្ខណៈនិងគុណសម្បត្តិរបស់លោកអធិការយើងប្រាប់វីរៈគ្មានចន្លោះតែគួរឲ្យស្ដាយណាស់បងវីរៈដែលមិនបានស្គាល់ឈ្មោះគាត់វីរៈលើកដូច្នោះធ្វើមុខញឹមញឹមហើយនិយាយការពិតប្រហែលជាវីណាចាប់អារម្មណ៍ទៅលើកំភ្លើងគេនិងបុណ្យស័ក្តិជាអធិការទីណាហឹមបងឯងនេះនិយាយផ្ដេសផ្ដាសណាស់គេធ្វើដល់ទៅជាអធិការបលិសទៅហើយរឿងអីដែលមើលមកយើងជាអ្នកតូចតាចនេះបងវីរៈគេមិនមែនធ្វើផ្ដេសផ្ដាសដូចជាមាត់រអិលរបស់បងទេណាហើយខ្ញុំចេះតែនិយាយទៅប្រុសខ្លាចក្រែងវីណាបានធ្វើជាប្រពន្ធរបស់លោកអធិការបលិសទៅឆាប់បានហៅថាលោកស្រីណាមានអវិលលោកដៃមូលផ្លូវគេប៉ាត់ហើយសម្លក់ថ្មស្អប់ណាស់ខ្ញុំមិនចង់ធ្វើជាលោកស្រីស្អីនោះទេឋានៈតូចទាបបែបនេះបើសិនជាបានធ្វើជាប្រពន្ធអ្នកចម្រៀងអាចវិញប្រហែលជាសប្បាយចិត្តច្រើនជាងបានប្តីជាអធិការដែរអ្នកកំឡោះដឹងថាស្រស់ស្រីកំពុងតែបង្ហើបការពិនខ្លះខ្លះចេញពីបេះដូងរបស់អ្នកឲ្យគេបានដឹងហើយប៉ុន្តែវីណាអើយបេះដូងរបស់បងនៅស្អាតល្អណាស់มันមាននរណាយកបេះដូងរបស់គេមកប្រឡាក់ប្រឡូសជាមួយនឹងបេះដូងរបស់បងនោះទេបងជាអ្នកចម្រៀងមែនតែមិនអាចយកទៅឲ្យប្រឡាក់ដូចជាអ្នកចម្រៀងដតៃនោះឡើយវីណាមើលមុខកំឡោះទាំងទឹកមុខស្មានៃរស្ដីឡើងវីណាអើយអ្នកចម្រៀងដូចជាបងគឺជាអ្នកចម្រៀងដាច់យ៉ៃទេអូនកំគិតទៅដល់អ្នកចម្រៀងធ្វើអីស្រស់ស្រីលឺបែបនេះងក់ក្បាលហើយនិយាយឡើងខ្ញុំមិនត្រូវការនៅស្ដាប់សម្ដីបងវីរៈឯងទៀតទេអេមិនក៏អញ្ចឹងទៅវិញក្រែងវីណាចូលចិត្តស្ដាប់ចម្រៀងរបស់បងនោះឯងបានហើយខ្ញុំលែងចង់ស្ដាប់សម្លេងរបស់បងទៀតហើយព្រោះបងវីរៈពេលនេះមិនមែនជាបងវីរៈរបស់ខ្ញុំពីមុននោះទេហេតុអីទៅវីណាវីណាមិនស្រដីអ្នកដែលចូលទៅខាងក្នុងយ៉ាងលឿនធ្វើឲ្យវីរៈនៅឈរហោះចិត្តតែម្នាក់ឯងព្រោះមនុស្សស្មានថាស្រស់ស្រីនាងមានគំនិតបែបនេះមកលើគេសោះជីវិតទុរគតជន
ព្រះភិរុនរួយលំអងស្រេចស្រេចតាំងពីព្រលឹមមកម្លេះនៅតែមិនទាន់ដាច់ក្រំសោះមកប្រហែលជា9ព្រឹកទៅហើយតែលំហមេឃនៅមានសភាពងឹតនៅឡើយតាពេលណាទៅបានភ្លៀងឈប់បង្អល់ចុះមកនោះបើផ្លូវបឹងប្រយ៉ាបនេះសិតតែជាភូមិរបស់អ្នកក្រខ្សត់ដែលប្រកបរបរមួយថ្ងៃសម្រាប់រស់តែមួយថ្ងៃនោះឆ្ងាយពីផ្លូវលំចូលភូមិបន្តិចកូនខ្ទួមតូចមួយសង់យ៉ាងមានរបៀបមើលទៅស្ទើរតែរកដំបូលឲ្យចិត្តមិនបានផងហេតុអ្វីបានជាព្រះភិរុនមិនអាណិតដល់ជីវិតរបស់សត្វលោកយ៉ាងនេះទៅវិញពិតជាគួរអនិច្ចាណាស់ម្នាក់ឡើងទៅទឹកជោរងាញ័រញាក់ព្រោះតែចំហាយនៃទឹកអមរិតនេះមិនបានបង្អង់បន្តិចណាសោះឡើយម៉ោងជាង3រសៀលទៅហើយផ្ទៃមេឃចាប់ផ្ដើមប្រែពណ៌បន្តិចម្ដងសោះបញ្ជាក់ឲ្យដឹងថាអនុភាពនៃដំណក់ភ្លៀងនេះនឹងចុះអន់ថយជាមិនខានស្រីជំទង់ម្នាក់មានសម្បល់ខ្មៅស្រអែមសក់វែងត្រសាយរាងតូចច្រឡឹងទម្រង់មុខពងក្រពើមើលទៅពិតជាមានសម្រស់ពីធម្មជាតិពិតមែនធីតាមានសម្លៀកបំពាក់យ៉ាងសាមញ្ញមើលទៅដូចជាមិនឆាត់ឆាយណាស់ណាទេតែសម្ដីរបស់នាងពិតជាពីរោះមិនចាញ់សារការប្រមាណឡើយកំពុងតែស្រដីទៅកាន់កុមារតូចម្នាក់ដែលមានអាយុប្រមាណជា7ឆ្នាំនៅកេងលើក្រែរណ្ដប់ភួយទាំងទឹកមុខក្រហមងាំងអាថាអូនកេងទៅណាដល់ពេលបងត្រឡប់ទៅវិញហើយអាថាជាឈ្មោះរបស់កុមារតូចប្រឹងបើកភ្នែកមើលទៅស្រស់ស្រីវិចារមួយមួយបងរំដួលកុំទៅយូរពេកណាអូននៅតែឯងខ្លាចណាមិនយូរទេអូនម៉ោងប្រហែលជា9យប់បងត្រឡប់មកវិញហើយអូនសង្ងំគេងទៅអូនឯងក្តៅខ្លួនឡើងក្រហមមុខអស់ទៅហើយក៏មាត់អីគេងទៅឆាប់បានត្រជាក់សាច់ណាអូនបងអាម្សិលមិញមិញឲ្យគេនោះមកទៀនលុយថ្លៃផ្ទះឲ្យបងស្រីអូនភ័យណាស់មាននាវីទៅចំហៀនងក់ទឹកមុខរាំងស្រពូនងាកមកនិយាយជាមួយនឹងប្អូនប្រុសអូននិយាយប្រាប់គាត់ផងតើថា3ថ្ងៃក្រោយបងបើកប្រាក់ខែបងយកទៅឲ្យគាត់ហើយណាអូននឹងហើយតែមិញនោះកាច់ណាបងអើយមកដល់ម្ដងណាដឹងតែពីទាមិនចេះឈប់ទេអូនត្រូវនិយាយអង្វរគាត់ផងតើពេលបងបើកលុយបានបងនឹងសងគាត់មិនខានណាហើយសង្ឃឹមគេងទៅអូនក្តៅខ្លួនផងកំកិតច្រើនអីបងទៅហើយណាសរដីចាប់ស្រស់ស្រីណប់ដំណើរល្វត់ល្វន់ចេញទៅភ្លាមធ្វើឲ្យក្មេងតូចតាមសម្លឹងមើលបងស្រីដឹកដៃអាណិតវានឹកនៅក្នុងចិត្តថាពេលណាវាធំឡើងវានឹងខំរៀននៅបានពូកែដើម្បីរកការងារធ្វើមកចិញ្ចឹមជីវិតបងស្រីវិញជាមិនខានរងកសាលនាគមាសថ្ងៃណាក៏ដូចជាថ្ងៃណាដែរគឺមានភ្ញៀវចូលមកយ៉ាងច្រើនកុះកប្រកយល់ថាអ្នកដែលបម្រើនៅទីនេះមានរូបសម្រស់ស្រស់ស្អាតជាពិសេសគឺអ្នកចម្រៀងមានសំនៀងយ៉ាងពីរោះរណ្ដំគួរឲ្យចង់ស្ដាប់ទៀតរឿងអីដែលថាពួកគេមិននាំគ្នាចូលមកកន្លែងនេះដើម្បីកំសាន្តនោះរាត្រីនេះមានភ្ញៀវចូលមកយ៉ាងច្រើនខុសពីធម្មតាព្រមជាមួយនឹងកំឡោះចម្រៀងអាយវិរៈដែលសម្ដៅទៅកាន់វេទិកាដែរនារីទាញគីតាមកកាន់ទាំងកេះតិចតិចបញ្ចេញទឹកមុខញញឹមយ៉ាងស្រស់ទៅកាន់ភ្ញៀវដែលចូលមកកំសាន្តនៅទីនេះនៅក្នុងនោះថាវរិតឬអាតួកំពុងតែបញ្ចេញរឹកយ៉ាងក្រអឺតចាក់ស្រាលើកជល់កែវគ្នាទៅវិញទៅមកស្រីបំរើម្នាក់រៀបនឹងដៃចេញទៅវិញហើយតែត្រូវអាតួចាប់ដៃទាំងសដីឡើងអាយ៉ា
នាងនេះស្អាតណាស់វើយពួកយើងក៏សាចូលមកស៊ីផឹកនៅទីនេះដែរដូចជាមិនដែលឃើញនាងសោះណែអូនស្រីទើបនឹងចូលមកធ្វើការនៅហាងនេះមែនទេអាតួនិយាយផងមិនឡំចាប់បិទចង្ការស្រីទួយផងធ្វើឲ្យនាងភ័យមុខឡើងស្លេចអស់មួយរំពេចនាងប្រឹងដើរកិច្ចចាញ់តែអាតួមិនព្រមលែងដៃនាងសោះអាតួធ្លាប់តែស្រីស្រីឃើញហើយស្រឡាញ់វាត្រឹមមិនបានតែមកប៉ះជាមួយនឹងស្រីបំរើម្នាក់នេះវាមិនអាចទាញទឹកចិត្តរបស់នាងបានឡើយអូនស្រីអូនពិតជាបានលុយច្រើនមិនខាតទេដរាបថាអូនមកគេងជាមួយនឹងបងនោះតើអូនត្រូវការប្រាក់ប្រមាណណាស្រីបំរើមានទឹកមុខកាន់តែស្លេកស្លាំងឡើងមាននាវីខាមាត់ក៏វាក្បាលទៅតាត់និយាយទាំងមិនចង់ចាញ់តែទេខ្ញុំមិនមែនជាស្រីរកស៊ីលក់ខ្លួននោះទេកុំធ្វើបាបខ្ញុំអីលោកប្រុសអាតួមិននិយាយទេវាទាញដៃនាងឲ្យមកអង្គុយលើផ្លូវតែនាងក្រាញមិនព្រមទៅតាមវាឡើយអង្គុយលើផ្លូវបងមកអូនស្រីបើអូនព្រមទៅតាមបងគឺប្រកាសជាបានប្រាក់មិនខានតោះយើងទៅរកកន្លែងស្ងាត់វិញតែតេតេលែងខ្ញុំទៅខ្ញុំសូមអង្វរកុំធ្វើបាបខ្ញុំអីអាតួមិនស្ដាប់ពាក្យអង្វររបស់នាងឡើយវាទាញស្រីមកចាប់អមថាបញក់ញីមិនមកអង្គឡើយជឿខ្ញុំផងនោះអើយជឿខ្ញុំផងខ្ញុំមិនមែនជាស្រីរកស៊ីលក់ខ្លួនទេ